សួស្តីអ្នកទាំងអស់គ្នាខ្ញុំឃើញអត្ថបទមួយគួរចាប់អារម្មណ៍ចង់អានឲ្យអ្នកទាំងអស់គ្នាបានស្ដាប់និងបានស្ដាប់ទាំងអស់គ្នាផងដែរក្រែងដូចមានចំណាប់អារម្មណ៍និងទទួលបានចំណេះដឹងអំពីអត្ថបទមួយនេះហើយចំណងជើងគឺទស្សនៈកម្រិតរកស៊ីល្អបំផុតពីសហគ្រិនជោគជ័យជាតិនិងអន្តរជាតិដែលហាក់ក្រិនចំនួនថ្មីត្រូវតែដឹងសតជារូបរបស់អ្នកសហក្រិនទាំងអស់ហើយថ្ងៃនេះBusiness Cambodia បាទគាត់ទៅសេផ្លិចទី1ហើយនឹងលើកយកទស្សនៈរកស៊ីជោគជ័យរបស់សហគ្រិនល្បីៗក្នុងស្រុកនិងពិភពលោកមួយចំនួនមកបង្ហាញសម្រាប់ឲ្យយុវជនកម្ពុជាចំនួនក្រោយជាគតិក្នុងការឈានដើរចូលវិថីចំនួនប្រកបដោយភាពជោគជ័យអោះសំទោសភាពជឿជាក់ទស្សនៈអាជីវកម្មខាងក្រោមនេះសុទ្ធតែជាទស្សនៈជោគជ័យដែលការចេញពីបទពិសោធន៍ជាក់ស្ដែងផ្ទាល់ខ្លួនមានអ្នកខ្លះបានប្រាជ័យរាប់រយដងទើបរកផ្លូវជោគជ័យឃើញមានចំណុចសំខាន់សំខាន់ច្រើនណាស់ដែលសហគ្រិនចំនួនមុនរកឃើញដូច្នេះសហគ្រិនចំនួនថ្មីអាចទាញយកចំណុចទាំងនេះបានលោកអង្គាគួចមីងលីមានទស្សនៈថាអាជីវកម្មដែលស៊ីមិនចេះអស់ម៉ួយមិនចេះត្រលន់អាជីវកម្មនេះមានច្រើនណាស់នៅប្រទេសកម្ពុជាគ្មានអ្នកធ្វើទេតែប្រសិនបើអាជីវកម្មនឹងគេធ្វើហើយយើងធ្វើឲ្យខុសពីគេទៅទាំងគុណភាពសេវាកម្មលហទីតាំងហាងជាដើមវានឹងតើទៅជាអាជីវកម្មថ្មីលោកចង់បញ្ជាក់ទៅកាន់អាជីវសហគ្រិនថ្មីថ្មោងបើចង់ជោគជ័យក្នុងអាជីវកម្មត្រូវពិចារណាជ្រើសយកអាជីវកម្មណាគេមិនទាន់ធ្វើហើយត្រូវរកស៊ីពីតូចប៉ុន្តែធ្វើឲ្យខ្លឹមហើយក៏គុំរំពឹងថានឹងចំណេញភ្លាមភ្លាមធ្វើអដិចឲ្យទូទាត់ស្មើសិនហើយធ្វើអាជីវកម្មយ៉ាងហោចណាស់ក៏រយៈពេល3ឆ្នាំដែរបានរកចំណេញឃើញសេដ្ឋីលេខមួយហ្វីលីពីនលោក Henry C. ពេលសង្គ្រាមលោកលើកទី2បានមកដល់ប្រទេសហ្វីលីពីនអ្វីៗត្រូវបានបំផ្លាញចោលទាំងអស់រួមទាំងអាជីវកម្មលក់ចាប់ហួយរបស់លោកផងដែរក្តីស្រមៃត្រូវបានបំផ្លាញចោលទៅតាមសងភ្លើងសង្គ្រាមអារម្មណ៍បាក់ទឹកចិត្តចាប់ផ្ដើមឈានចូលមកដល់ម្យ៉ាងទៀតត្រូវបង្ខំចិត្តទៅស្រុកកំណើតវិញ
ដោយសារបញ្ហាសន្តិសុខតែលោកបានសម្រេចចិត្តយ៉ាងមុតមាំថានឹងមិនចាកចេញពីប្រទេសហ្វីលីពីនដាច់ខាតដោយលោកបាននិយាយថាខ្ញុំមិនបោះបង់វាដោយងាយងាយនោះទេខ្ញុំនឹងស្វែងរកដំណោះស្រាយដ៏ល្អមួយហើយខំធ្វើវាឲ្យជោគជ័យចំណុចចាប់ផ្ដើមនេះជាឫសគល់ធ្វើឲ្យលោកមានឱកាសចេញរកស៊ីម្ដងបន្តរហូតក្លាយជាអ្នកមានដល់សប្ដាហ៍នេះស្ថាបនិក KFC លោក Colonel Sander បានរកឃើញនៅរូបអីគេរូបមន្តមែននៅរូបថារូបមន្តចាផ្លូវមន្តបំពងដំបងដោយខ្លួនឯងតែត្រូវភោជនីយដ្ឋានគេបដិសេធមិនទទួលស្គាល់យ៉ាងធ្ងន់ធ្ងរនៅស្នាដៃឆ្នៃប្រឌិតរបស់គាត់ត្រូវបានគេបដិសេធគាត់រហូតដល់1009ដងឯណោះតែដោយសារតែភាពអត់ធ្មត់តស៊ូមិនលះបង់ក្តីសង្ឃឹមទើបគាត់ទទួលស្គាល់ស្នាដៃរបស់គាត់រហូតទទួលបានជោគជ័យដោយសពថ្ងៃនេះបើគ្មានចិត្តតស៊ូស្គាល់ច្បាស់នៅផលិតផលរបស់ខ្លួននោះទេប្រហែលជាគាត់លះបង់ចោលនៅគំនិតថ្មីនេះបាត់ទៅហើយតែគាត់នៅតែជឿជាក់នៅតំណែងរបស់ខ្លួនតស៊ូរហូតតតែគាត់ទទួលយកនៅរូបមន្តថ្មីនេះតតែគេទទួលយករូបមន្តថ្មីនេះដោយសារតែមិនបោះបង់នៅរឿងដែលខ្លួនឯងគិតថាអាចទៅរួចឬក៏មានជំនឿលើខ្លួនឯងទើបធ្វើឲ្យលក់មិនស្ទាក់ស្ទើរក្នុងការបន្តក្តីស្រមៃខ្លួនមហាសេដ្ឋីប្រទេសថៃលោកដានីនឈីរ៉ាវ៉ាន់ណុនធ្លាប់មានប្រវត្តិទៅយ៉ាងណាលាឈប់ពីក្រុមហ៊ុន CP ហើយទៅគ្រប់គ្រងនៃក្រុមហ៊ុន Saha Samake Trading Co Ltd នៅឆ្នាំ1961មិនយូរប៉ុន្មានរយៈពេល2ឆ្នាំក្រោយមកក្រុមហ៊ុន Saha Samake Trading Co Ltd ក៏បានខ្សែធនទៅពេលនោះលោកទើបតែមានអាយុ24ឆ្នាំប៉ុណ្ណោះក្រោយមកនៅឆ្នាំ1964ក៏បានចូលធ្វើការនៅក្រុមហ៊ុន CP ម្ដងទៀត
ជាកន្លែងដែលលោកធ្វើការតស៊ូជាមួយក្រុមហ៊ុនមួយនេះយ៉ាងខ្លាំងក្លាដោយធ្វើការងារដាក់ទាំងបេះដូងការតាំងចិត្តនិងក្តីនិងភក្តីភាពចំពោះការងារទាំងអស់ធ្វើឲ្យក្រុមហ៊ុនមានការរីកលូតលាស់យ៉ាងឆាប់រហ័សនេះសបញ្ជាក់ឲ្យឃើញថាការដាក់បេះដូងការតាំងចិត្តនិងភក្តីភាពចំពោះការងារមិនអ្វីមួយពិតជាសំខាន់ណាស់ហើយវាអាចធ្វើឲ្យរឿងដែលយើងធ្វើនឹងទទួលបានជោគជ័យមិនខាតមិនអាចប្រកែកបានស្ថាបនិក Samsung លោក Lee Byung Chul អាចនិយាយបានថាលោកជាបុគ្គលដ៏មានឥទ្ធិពលលំដាប់ពិភពលោកដ៏អស្ចារ្យរូបក្នុងការផ្លាស់ប្ដូរពិភពលោកឲ្យមានការរីកចម្រើនស្ទើរមិនគួរឲ្យជឿលោកធ្លាប់មានប្រអីទេប្រវត្តិបរាជ័យលើអាជីវកម្មដំបូងរបស់គាត់យ៉ាងធ្ងន់ធ្ងរក៏ព្រោះតែលើកដំបូងគ្មានបទពិសោធន៍និងគ្មានយុទ្ធសាស្ត្រច្បាស់លាស់ធ្វើឲ្យខាតបង់ដើមទុនជាច្រើនសម្រាប់អាជីវកម្មដំបូងនេះខាតច្រើនក៏ពិតមែនតែវាបានបង្រៀនលោកច្រើនតាក់ទងនឹងដំណើរការគ្រប់គ្រងក្រុមហ៊ុនរៀបចំយុទ្ធសាស្ត្រការសិក្សាឱកាសឲ្យកាន់តែស៊ីជម្រៅជាងមុនលោកថាប្រឡូកលើកដំបូងមិនគួរបាក់ទឹកចិត្តលែងចង់ងើបនោះទេព្រោះអ្នកបានទទួលមេរៀនយ៉ាងល្អដែលបានបង្រៀនអ្នកឲ្យអ្នកឈានដើរទៅមុខបន្តទៀតអត្ថបទនេះគឺសរសេរដោយលោកអត្ថបទដោយប្រហែលជាសរសេរដោយមិនទៅលោកមនវុធាលោកមនវុធាដូចគ្នាខ្ញុំអានក៏មានខុសខ្លះក៏សរសេរក៏មានខុសខ្លះខ្ញុំអានចេញពី business.cambodia.com អរគុណដែលបានស្ដាប់ហើយបងមានយោបល់អីចង់រិះគន់ឲ្យជាយោបល់រកខ្ញុំជួយ comment ក្រោមអរគុណបាទៗជំរាបលា